បាទលោកយើងងាកមកចាប់អារម្មណ៍សម្រាប់ព្រឹត្តិការណ៍បាទព័ត៌មានជាតិមួយទៀតបាទលោកអ្នកបាទគឺតាកតងទៅនឹងគណៈឯកបាទសំទុះគណៈបញ្ជាឯកភាពខេត្តមានឈ្មោះជីកកាយដឹកភ្នំអនាធបត័យតែជំនាញតែអ្នកជំនាញរាយថាជីកក្រៅតំបន់ហាមឃាត់មិនមានបើអ្វីប៉ះពាល់នោះទេគណៈបញ្ជាឯកភាពខេត្តបន្ទាយមានជ័យប្រមានខ្លាំងខ្លាំងថាមានឈ្មោះជីកកាយដីក្រុមកូនភ្នំទាំងឡាយនៅក្រុងសេរីសោភ័ណ្ឌបែបអនាធបត័យតែមន្ត្រីជំនាញរាយថាការជីកដីនោះនៅជើងភ្នំមិនមែននៅតំបន់ហាមឃាត់ដែលក្រសួងរាយនឹងធម្មពលនិងអាជ្ញាធរដែនដីបានហាមឃាត់នោះឡើយលោកសួនបវរអភិបាលខេត្តនឹងជាប្រធានគណៈបញ្ជាការកងឯកភាពរដ្ឋបាលខេត្តបន្ទាយមានជ័យបានប្រាប់ស្ថានីយ៍ទូរទស្សន៍និព័ន្ធ NTV HD ឲ្យដឹងថានៅថ្ងៃទី11ខែមករាបានជួបប្រជុំគណៈបញ្ជាឯកភាពខេត្តកាលពីពេលថ្មីថ្មីហើយគឺខេត្តដែលត្រូវបានត្រួតពិនិត្យនិងចាត់វិធានការយ៉ាងម៉ឺងម៉ាត់ឲ្យមានប្រសិទ្ធភាពក្នុងការទប់ស្កាត់បង្ក្រាបការលួចជីកកាយរ៉ែក្នុងភ្នំដីគ្រប់ប្រភេទដោយខុសច្បាប់នៅក្នុងក្រុងសេរីសោភ័ណ្ឌលោកអភិបាលខេត្តបាននិយាយបន្តទៀតថាឈ្មោះខ្លះបានលួចជីកដីកាយភ្នំឡើងវិញដោយមិនបានទាំងសុំការអនុញ្ញាតអំពីច្បាប់អាជ្ញាធរនិងជំនាញក្នុងខេត្តតើទុកខេត្តជាស្អីទៅដូច្នេះលោកត្រូវបានដាក់បញ្ជាទៅមន្ត្រីរ៉ែនិងធម្មពលឲ្យចាត់ការរឿងនេះជាបន្ទាន់លោកបានបន្តថាមន្ត្រីនេះត្រូវចុះធ្វើការឲ្យរីកាមកខេត្តនេះមិនទាំងបើសិនជាមិនចុះមិនទាំងក្តាប់នោះទេយើងមិនអាចមើលដឹងអំពីព្រឹត្តិការណ៍នោះឡើយសូមរំលឹកផងដែរថាកាលពីអាណត្តិលោកកូសុំសេរឿតជាអភិបាលខេត្តបន្ទាយមានជ័យលោកបានស្នើនឹងទទួលបានការគាំទ្រពីក្រសួងរ៉ែនិងធម្មពលបានផ្អាកអញ្ញាប័ណ្ណអាជីវកម្មកាយដីកូនភ្នំនៅក្នុងក្រុងសេរីសោភ័ណ្ឌនៅថ្ងៃប្រកាសចូលកាន់តំណែងលោកសុតវឌ្ឍនាជាប្រធានមន្ត្រីរ៉ែនិងធម្មពលខេត្តពលគឺអញ្ញាធរខេត្តបានវងបានទុកដីជើងចង្កេះនិងកំពូលភ្នំទាំងនោះទុកអភិរក្សដើម្បីគោលដៅទេសចរនិងបរិស្ថានហើយនៅក្នុងក្រុងនេះបច្ចុប្បន្នមានក្រុមហ៊ុនយ៉ាងតិច3កំពុងកាយដីដោយខុសច្បាប់នៅខេត្តនៅឡើយនៅក្នុងនោះដែរមានក្រុមហ៊ុន Plon លៀងហ៊ុនក្រុមហ៊ុនឡាច6កាយដីជើងភ្នំកងវាងនិងក្រុមហ៊ុនសាងគុងកាយដីនៅចង្កេះនិងជើងភ្នំកងវ៉ាភូមិកងវ៉ាសង្កាត់កំពង់ស្វាយក្រុងសេរីសោភ័ណ្ឌនិងនៅមានអាជីវករខ្លះកាយជីកដីនៅខាងក្រៅក្រុងដោយឥតសមច្បាប់ប៉ុន្តែក្រុមហ៊ុនសាងគុងទទួលបានការអនុញ្ញាតពីខេត្តព្រោះខេត្តត្រូវបានបាទសំទោសព្រោះខេត្តត្រូវការអាចដីយកទៅចាក់ជួសជុលនិងស្ថាបនាផ្លូវជាច្រើននៅក្នុងក្រុងនិងនៅស្រុកនានាលោកសុតវឌ្ឍនាប្រធានមន្ត្រីរាយនិងធម្មពលខេត្តបន្ទាយមានជ័យបានប្រាប់ NTV ឲ្យដឹងថានៅថ្ងៃទី12បានរាយការណ៍ថាក្រុងសេរីសោភ័ណ្ឌពុំមានសកម្មភាពក្រុមហ៊ុនឬអាជីវករលួចជីកកាយដីចង្កេះភ្នំខ្នងភ្នំនិងកំពូលភ្នំខុសច្បាប់នោះឡើយក្នុងនោះក្រុមហ៊ុនឡាច6និងក្រុមហ៊ុនភ្លុកលៀងហ៊ុនបានសុំច្បាប់ទៅក្រសួងហើយតែមិនទាន់បានអញ្ញាប័ណ្ណក៏ធ្វើសកម្មភាពពួកគេនៅតំបន់នោះដោយមិនមានការហាមឃាត់ឯក្រុមហ៊ុនសាងគុងក៏បានសុំច្បាប់ខេត្តហើយបន្តធ្វើការរត់ទៅថ្នាក់លើជាបន្តទៀតចំពោះសកម្មភាពកាយដីភ្នំនៅតំបន់នោះគឺមានភ្នំធំអូប្រាសាទស្រុកមង្គលបុរីពុំមាននរណាអត់ច្បាប់នោះទេហើយក៏គ្មានកាយនៅលើភ្នំនោះឡើយដូចគ្នាដែរសកម្មភាពកាយភ្នំស្រះភូមិស្រះកើតឃុំប្រណេតស្រុកសេរីសោភ័ណ្ឌដោយលោកលៀងហ៊ុនយើងឃើញថាត្រូវបានបញ្ចប់ហើយបន្ទាប់ពីធ្វើផ្លូវថ្មីរវាងភូមិខាងកើតមង្គលបុរីលោកបានបន្តទៀតថាចំណែកឯសកម្មភាពជីកកាយដីនៅភ្នំត្រយងឃុំលៀបភ្នំលៀងស្រុកប្រណិតព្រះក៏ពុំមានឃើញភ្នំមានការជីកកកាយផងដែរបាទនេះគឺជាករណីបាទជីកកកាយបាទភ្នំក៏ដូចជាចង្កេះភ្នំកំពូលភ្នំបាទមានការខុសច្បាប់ដល់មានការសុំអញ្ញាប័ណ្ណក៏ដូចជាសុំលិខិតត្រឹមត្រូវពីបាទរាជរដ្ឋាភិបាលផងដែរចាអរគុណលោកស្រីអ្នកនាងកញ្ញាប្រិមត្តទូរទស្សន៍ជនចាឃើញថាពេលវេលានៃកម្មវិធីបណ្ដាញព័ត៌មានប្រជាពលរដ្ឋចានៅក្នុងវគ្គមួយនេះគឺបានមកដល់ទីបញ្ចប់ផងដែរចាយើងនឹងជួបគ្នាជាបន្តទៀតនៅវគ្គក្រោយនៅក្នុងវគ្គទី2នឹងជួបភ្នាក់ងាររាយការណ៍របស់យើងនៅតាមបណ្ដាខេត្តវិញម្ដងចាខណៈពេលនេះពីកម្មវិធីសំពេសម្រាប់មួយផ្លែសិន